ញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅនាយជើមចាញ់បាត់ថ្មីហេតុអ្វីក៏ហក់ថាគ្មានសង្សារអត្តន័យស្រដៀងទៅនឹងរឿងរ៉ាវដែលធ្លាប់កើតឡើងកាលពីថ្ងៃមុនក្រោយពីរឿងរ៉ាវរបស់តារាចម្រៀងវ័យក្មេងសុកមេសាដែលប្រិមត្តតែងតែស្គាល់នោះគឺនាយជើមកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019បានទទួលរងនៅការចោទប្រកាន់ថាឆាតញ៉ែនឹងណាត់សង្សាគេហើយត្រូវគេវាយបែកក្បាលដេ5ធ្នេនៅខេត្តប៉ៃលិននោះយ៉ាងណាមិញមុននេះបន្តិចនាយជើមក៏បានចេញបទថ្មីរបស់ខ្លួនកំពុងតែមានការចាប់អារម្មណ៍ជាច្រើនក្រោយពីមានរឿងរ៉ាវញ៉ែសង្សាគេនោះដោយបទថ្មីនេះមានអត្តន័យស្រដៀងទៅនឹងអ្វីដែលនាយបានជួបកាលពីពេលមានរឿងនេះឯងអូនមានសង្សាហើយហេតុអ្វីមកក៏ហក់បងធ្វើឲ្យបងយល់ច្រឡំដឹងទេថាបងត្រូវរងក្តីឈឺចាប់យ៉ាងណាបងឈឺទាំងកាយឈឺទាំងចិត្តដែលអត្តន័យបទចម្រៀងនេះផងដែរពិតជាធ្វើឲ្យមនុស្សជាច្រើនជក់ចិត្តជាពិសេសនោះចង់ទស្សនានៅ Full MV ថែមទៀតផងចាថ្ងៃនេះនាយជើមបានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាហេតុអ្វីក៏ហក់ថាគ្មានសង្សារដែលអត្តន័យបទចម្រៀងមួយនេះបានរៀបរាប់អំពីរឿងរ៉ាវដែលបុរសម្នាក់ត្រូវបាននារីម្នាក់ក៏ហក់ថាគ្មានសង្សារហើយក៏ធ្វើឲ្យបរិះរូបនោះតាមស្រឡាញ់រហូតលង់ខ្លួនដកចិត្តមិនរួញហើយចុងក្រោយទើបដឹងថាគេមានសង្សាររួចហើយចាហើយបទចម្រៀងនេះផងដែរបងប្អូនអាចទស្សនាបានអាចចូលទៅក្នុង Channel YouTube ផ្លូវការរបស់ផលិតកម្ម Sunday ឬមួយក៏អាចចូលទៅក្នុង Description ចុចនៅលើ Link ដែលនាងខ្ញុំបានដាក់ជូនជាការស្រាញ់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា